អ្នកទាំងអស់គ្នាថ្ងៃនេះខ្ញុំនឹងបង្ហាញអ្នកទាំងអស់គ្នាអំពីរបៀបធ្វើទឹកប៉េងប៉ោះងាយៗដែលខ្លួនឯងចាអញ្ចឹងតោះមកមើលគ្រឿងផ្សំទាំងអស់គ្នាចាគ្រឿងផ្សំរបស់យើងមានដូចជាប៉េងប៉ោះចំនួន1គីឡូខ្ទឹមបារាំងចំនួន1មើមអំបិលចំនួនកន្លះស្លាបព្រាបាយម្សៅម្ទេសចំនួន1ស្លាបព្រាកន្លះហើយម្សៅម្ទេសនេះដែរបើយើងអត់មានទេយើងអាចប្រើម្ទេសធម្មតាក៏បានទៅតាមចំណង់ចំណូលចិត្តតាមមកទៀតមានស្ករសចំនួន3ស្លាបព្រាកន្លះហើយនិងទឹកខ្មេះចំនួន3ស្លាបព្រាចា៎តោះអញ្ចឹងយើងមកមើលពីរបៀបធ្វើទាំងអស់គ្នាចា៎ពេញប៉ោះគឺយើងចិតក្បាលវាចោលបន្តិចទៅហើយបន្តមកទៀតយើងពុះខាងពុះវានេះជា4យើងពុះសាសាទៅដើម្បីងាយស្រួលបកទៅពេលដែលយើងយកវាទៅស្ងោរឥឡូវបេងប៉ោះនឹងខ្ទឹមបារាំងគឺយើងចិតរួចហើយឥឡូវយើងខ្ញុំធ្វើការដាំទឹកដើម្បីស្ងោរបេងប៉ោះចា៎ឥឡូវយើងដាក់បេងប៉ោះចូលហើយបេងប៉ោះនេះដែរយើងស្ងោររយៈពេល15នាទីយើងស្រង់ចេញបានហើយបន្ទាប់ពីយើងបកសំបកវាចេញហើយគឺយើងអាចយកទៅក្រឡុកជាមួយនឹងខ្ទឹមបារាំងបានហើយចា៎ឥឡូវដាក់ខ្ទឹមបារាំងចូលតោះទៀតដាក់ពេញប៉ោះចូលទៅអ្ន
tiết nhanh cô ấy xóm. Subscribe to the channel of Nick Jumpo. Okun.